តើអ្នកដឹងទេថាអានុភាពនៃការបំផ្លិចបំផ្លាញកម្រិតណាដែលអាចលុបបំបាត់ទីក្រុងមួយទាំងមូលក្នុងរយៈពេលត្រឹមតែប៉ុន្មាននាទីការមកដល់នៃបិសាចកំណាចនៅក្នុងឆ្នាំ2013ពិភពលោកបានកត់ត្រានៅមហន្តរាយដ៏រន្ធត់មួយក្នុងប្រវត្តិសាស្ត្រមនុស្សជាតិនោះគឺព្យុះទីហ្វុងហាយ៉ានឬត្រូវបានគេស្គាល់នៅប្រទេសហ្វីលីពីនថាយូឡាន់ដាវាបានក្លាយជាបិសាចកំណាចដែលបានបក់បោកចំដីគោកខ្លាំងបំផុតមិនធ្លាប់មានជាមួយនឹងល្បឿនខ្យល់បក់បោកលឿនបំផុតរហូតដល់315គីឡូម៉ែត្រក្នុង1ម៉ោងតើព្យុះបិសាចនេះកើតឡើងដោយរបៀបណាព្យុះទីហ្វុងហាយ៉ានបានចាប់កំណើតឡើងនៅលើផ្ទៃទឹកដ៏ក្តៅខុសធម្មតានៃមហាសមុទ្រប៉ាស៊ីហ្វិកនៅពេលដែលទឹកសមុទ្រមានសីតុណ្ហភាពខ្ពស់ជាង 26.5 អង្សាសេវាក៏បានភាយចំហាយទឹកនិងថាមពលកម្ដៅដ៏មហិមាឡើងលើបរិយាកាសចំហាយទឹកដ៏ក្តៅទាំងនេះបានជួបនឹងខ្យល់ត្រជាក់ខាងលើបង្កើតទៅជាពពកព្យុះករន្ទះផ្សំនឹងកម្លាំងបង្វិលរបស់ផែនដីនិងវត្តមាននៃខ្យល់កាត់ទទឹងបរិយាកាសផងនោះបានធ្វើឲ្យវាកកកុញថាមពលកាន់តែខ្លាំងរហូតវិវត្តខ្លួនទៅជាកំពូលព្យុះលំដាប់ទី5ក្នុងល្បឿនដ៏លឿនបំផុតវិនាសកម្មនៅទីក្រុងតាក្លូបេនចំណុចកណ្ដាលនៃមហន្តរាយនេះគឺទីក្រុងតាក្លូបេនមិនមែនមានតែខ្យល់កន្ត្រាក់នោះទេប៉ុន្តែហាយ៉ានបានបង្កើតរលកយក្សបក់បោកតាមឆ្នេរកម្ពស់ជាង5ម៉ែត្រដែលបានលាបត្របាក់ទីក្រុងទាំងមូលក្នុងមួយប្រព្រឹត្តភ្នែកផ្ទះសម្បែងអគារដ៏រឹងមាំនិងជីវិតមនុស្សរាប់ពាន់នាក់ត្រូវបានទឹកចំនួនដ៏ខ្លាំងក្លានេះកប់បាត់ទៅក្រោមស្រទាប់ទឹកនិងភក់ជ្រាំយ៉ាងអនាចធម៌ការបាត់បង់និងការសង្គ្រោះនៅពេលដែលខ្យល់ព្យុះបានកន្លងផុតទៅអ្វីៗគ្រប់យ៉ាងបែរជាស្ងប់ស្ងាត់ប៉ុន្តែវាជាភាពស្ងប់ស្ងាត់នៃសេចក្តីស្លាប់មនុស្សជាង6300នាក់បានបាត់បង់ជីវិតនិងរាប់លាននាក់ផ្សេងទៀតត្រូវបានធ្លាក់ខ្លួនគ្មានផ្ទះសម្បែងគ្មានអាហារនិងទឹកស្អាតនេះជាការបាត់បង់ដ៏ធំធេងនិងជារបួសសេដ្ឋកិច្ចសង្គមដ៏ជ្រៅសម្រាប់ប្រជាជនហ្វីលីពីនក៏ដូចជាអាស៊ីអាគ្នេយ៍យើងទាំងមូលមេរៀនពីធម្មជាតិទោះបីជាធម្មជាតិមានអានុភាពអាចបំផ្លិចបំផ្លាញអ្វីគ្រប់យ៉ាងក៏ដោយក៏វាមិនអាចបំបាក់ស្មារតីសាមគ្គីភាពនិងការក្រោកឈរឡើងវិញរបស់មនុស្សជាតិបានឡើយព្យុះទីហ្វុងហាយ៉ានបានបន្សល់ទុកនូវមេរៀនដ៏មានតម្លៃអំពីការប្រែប្រួលអាកាសធាតុនិងការត្រៀមលក្ខណៈទប់ទល់នឹងគ្រោះមហន្តរាយដើម្បីការពារជីវិតមនុស្សជំនាន់ក្រោយប្រសិនបើបងប្អូនចូលចិត្តរឿងរ៉ាវប្លែកៗនិងព្រឹត្តិការណ៍អាថ៌កំបាំងជុំវិញពិភពលោកបែបនេះសូមកុំភ្លេចជួយចុច Follow និង Subscribe Channel YouTube របស់យើងខ្ញុំម្នាក់មួយផងការគាំទ្ររបស់បងប្អូនគឺជាកម្លាំងចិត្តដ៏ធំធេងសម្រាប់យើងខ្ញុំក្នុងការស្វែងរករឿងរ៉ាវអាថ៌កំបាំងថ្មីៗមកចែកជូនទស្សនាបន្តទៀតសូមអរគុណសម្រាប់ការតាមដានទស្សនា។